ស្វាគមន៍អ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើគុយទាវខគោគ្រឿងផ្សំយើងមានដូចជាការ៉ុតស្ករ2ស្លាបព្រាបាយខ្ទឹម2ស្លាបព្រាបាយអំបិល2ស្លាបព្រាបាយហើយនេះគឺជាម្សៅស៊ុបចំនួន3ស្លាបព្រាបាយនេះគឺម្សៅស៊ុបនៅក្នុងថង់បែបនេះហើយយើងត្រូវការគ្រឿងសម្រាប់ធ្វើគុយទាវខគោ គឺនៅក្នុងកឡបែបនេះយើងត្រូវការប្រាំមួយក្រឡហើយឥឡូវយើងមានគល់ស្លឹកគ្រៃ2ដើមយើងយកកាត់ជាតូចៗដើម្បីយកទៅកិននៅក្នុងម៉ាស៊ីនកិនឲ្យរាងម៉ាប់តូចៗឥឡូវយើងយកគល់ស្លឹកគ្រៃដែលយើងបានហាន់ជាតូចៗមកកិន ពេលនេះយើងកិនគល់ស្លឹកគ្រៃរួចហើយមើលទៅគឺបែបនេះឥឡូវដល់ពេលកាត់សាច់គោហើយសាច់គោក្នុងនេះគឺចំនួនកន្លះគីឡូហើយពេលដែលយើងកាត់គឺយើងកាត់ជារាងធំដុំៗបែបនេះឥឡូវសាច់គោយើងកាត់រួចអស់ហើយយើងនឹងផ្សំគ្រឿង យើងដាក់ម្សៅស៊ុបគោអំបិលស្ករហើយនិងគ្រឿងសម្រាប់ធ្វើគុយទាវខគោចំណែកឯខ្ទឹមគល់ស្លឹកគ្រៃនិងការ៉ុតយើងសម្រាប់ដាក់ចូលក្នុងឆ្នាំងឥឡូវច្របល់គ្រឿងផ្សំទាំងអស់ជាមួយនឹងសាច់ឲ្យសព្វហើយយកទុកក្នុងទូទឹកកកយៈពេល30នាទីចាំយើងយកទៅចម្អិនឥឡូវយើងចាប់ដើមចម្អិនយើងបើកភ្លើង ឲ្យក្តៅខ្លាំងហើយយើងដាក់ប្រេងឆាចូលរួចហើយយើងដាក់ខ្ទឹមនិងគល់ស្លឹកគ្រៃហើយយើងរលីងរហូតឲ្យរាងក្រៀមចាំយើងចាក់សាច់គោចូលឥឡូវខ្ទឹមនិងគល់ស្លឹកគ្រៃក្រៀមហើយយើងចាប់ផ្ដើមចាក់សាច់ចូល ហើយខ្ញុំមានទឹកដូងចំនួន3កំប៉ុងសម្រាប់ដាក់ចូលទៅក្នុងគុយទាវខគោឥឡូវ3នាទីរួចហើយយើងនឹងបើកគម្របហើយយើងនឹងចាក់ទឹកនិងទឹកដូងចូលទៅក្នុងឆ្នាំងហើយយើងនឹងបិទគម្របវិញ ហើយយើងនឹងបើកភ្លើងឲ្យក្តៅមធ្យមយើងចម្អិនរយៈពេល40នាទីពេល40នាទីកន្លងហួសហើយយើងនឹងដាក់ការ៉ុតនិងប្រហិតសាច់គោចូលទៅក្នុងឆ្នាំងហើយយើងនឹងចម្អិនរយៈពេល10នាទីឥឡូវខគោឆ្អិនហើយហើយនេះគឺជាទឹកយើងដាក់ឲ្យពុះសម្រាប់ស្រុះគុយទាវ ហើយនេះគឺជាគុយទាវដែលខ្ញុំទិញគឺម៉ាកនេះពេលយើងស្រុះគុយទាវយើងស្រុះឲ្យគុយទាវនឹងទៅជាទន់ចាំយើងញ៉ាំ
ឥឡូវយើងចាប់ផ្ដើមដាក់គ្រឿងពីលើមានដូចជាម្ទេសខៀវក្រូចឆ្មាជីរណាជីអំបងខ្ទឹមបារាំងនំប៉័ងទឹកជ្រលក់ហើយនឹងសណ្ដែកបណ្ដុះកុំភ្លេចធ្វើញ៉ាំណាអរគុណសម្រាប់ការមើលសូមចុចអក្សរ Like និង Subscribe ដើម្បីមើលវីដេអូផ្សេងៗទៀតហើយអក្សរ Like និង Subscribe នៅខាងក្រោមវីដេអូអរគុណ